ៃការប្រកួតអញ្ចឹងបាទក្រុមទាំងអស់គឺមានម្នាក់មកពិន្ទុដូចគ្នាចំនួន11អ្នកដំបូងមាន90សេឡាមានសាតរ៉ូស៊ីបមានសារ៉េតគ្រីយ៉ាមានសឺវីសាលមានអនចានពូលីនមានគួចដានីសូស៊ូហាណាអុកសវ័ន90ភេងស្រីងចន្ទធាបាទស្រីងចន្ទធាក៏រួមជាមួយនឹងកីឡាករបាឆេងមេងក្រោមការដឹកនាំរបស់លោក Felix Didamas បាទដល់ហើយសម្រាប់មន្ត្រីអាជ្ញាកណ្ដាលដឹកនាំការប្រកួតរួមមានលោក Nivon Robes Germany ជនជាតិស្រីលង្កាបាទជាអាជ្ញាកណ្ដាលលើទីលានជំនួយការអាជ្ញាកណ្ដាលទី1លោក Prin Yan Ganamal ជំនួយការអាជ្ញាកណ្ដាលទី2លោក Iran Yuda Yakantha អញ្ជើញមកពីប្រទេសស្រីលង្កាដូចគ្នាដល់ហើយមន្ត្រីជំនួយការអាជ្ញាកណ្ដាលទី4គឺលោក Bara Kamal Abu Akes មកពីប៉ាឡេស្ទីនបាទលោកស្រីញ៉ៃទីមេត្រីបាទមន្ត្រីអាជ្ញាកណ្ដាលនេះគឺគាត់មានបទពិសោធន៍ច្រើនពិសេសការប្រកួតនៅក្នុងតំបន់តែម្ដងបូកទៅការប្រកួតជម្រុះជើងឯកពិភពលោកការប្រកួត AFC Cup AFC Champions League បាទក៏ដូចជាការប្រកួតផ្សេងផ្សេងទៀតបាទនៅក្នុងតំបន់បាទបន្តិចទៀតនឹងជ្រាបពី11អ្នករបស់ក្រុមជម្រុះជាតិបារ៉ែនបាទក្រុមដែលមកពីតំបន់អាស៊ីខាងលិចបាទបារ៉ែនអាស៊ីខាងលិចក៏លោកគេជាមួយអារ៉ាប់រូមឯនេះ11អ្នករបស់បារ៉ែនមានខ្សែកាពីអាល់ហាយ៉ាំសាយេតឌីយ៉ាសាអ៊ីតអាមេតមូមបារ៉ាក់អាប់ទុលឡាយូស៊ូសហេឡាលអាលីអាប់ទុលឡាហារ៉ាំចាស៊ីមអាមេតអាល់សាក់សាយេតរ៉េតសាអ៊ីសាអាប់ទុលឡាខាលីតកីឡាករខូមែលហ៊ូសេនអាឡាស្វាតសាមីមូហាម៉េតអាល់ហ៊ូសេននិងអ្នកចាំទីសាយេតមូហាម៉េតអាបាសបាទនេះកីឡាករបំរុងក្រុមទាំងពីរកម្ពុជាបំរុងមានសំណាងនិងអ្នកចាំទីសូដាវីតគ្រូវឹកជំនឿជាតិកម្ពុជា Felix Damas ជំនឿដាសងទីនឃើញបាទលោកពេជ្រសកម្មដានេះគ្រូបំរុងរបស់ក្រុមជំនឿជាតិបារ៉ែនលោក Elio Sousa ជំនឿជាតិប៉ូទុយហ្គាល់ Ranking បាទក្រុមខែកក្កដាក្រុមខែសិង្ហាកន្លងទៅឥឡូវនេះការប្រកួតចាប់ផ្ដើមបាល់កាយជើងពីកម្ពុជាបាល់មួយជើងឡើងមកខាងលើទៅអត់រួចទេត្រង់នេះអាយ៉ាការគ្រប់គ្រងបាល់របស់ក្រុមជំនឿជាតិបារ៉ែនរៀបរៀងពីបាទក្រុមជំនឿជាតិកម្ពុជាគេធន់ធ្ងន់ទេបាទកំហុសម្នាក់ម្ដងសម្រាប់ក្រុមទាំងពីរបញ្ជូនមកបន្តិចសិនកន្លែងនេះចោះមួយការគ្រប់គ្រងបាល់របស់កៅសុភេងទៅជាបន្តទៀតហើយខ្សែការពារចោះមក3អ្នកលឿនមែនទេបាទបញ្ជូនទៅជាបន្តកន្លែងនេះខូចបាល់ហើយធ្លាក់តនៅតំបន់ខាងស្ដាំពីកីឡាករលេខបាទ20បើលើកបាល់កន្លែងនេះចូលទៅក្នុងប្រអប់គ្រោះថ្នាក់កៅសុភសិលាសង្គ្រោះបាល់បានអត់អីទេមិនបាទអាយ៉ានេះបាទលេខ22អ្នកចាំទីបាទឃើញថានៅកូនសោសំខាន់សំខាន់ទៀតបាទសម្រាប់ក្រុមជម្រើសកម្ពុជាឬជាតិកម្ពុជារបស់យើងការចេញអង្ការរបស់ក្រុមបារ៉ែនដែលទៅរួចបារ៉ែនបាទបារ៉ែននេះក្លឹបរបស់គេក៏កឡូអត់បាន AFC Champions League ដែរទេលេងដែរប៉ុន្តែលេងអត់បានល្អបាទតែមួយបាទឲ្យយ៉ាស់ពោះពេកប្របាក់សុទ្ធចូលជម្រើសជាតិកម្ពុជាគ្រប់គ្រងបាល់កាត់ចូលមកក្នុងបន្តិចឲ្យគួយសង្គមភ័ក្រសុគមភ័ក្របាទសុគមភ័ក្របញ្ជូនមកស្លាកឆ្វេងសៀងចានធាទប់បាល់មួយចានធាកំពុងអោបបាល់ទៅចានធាចានធាកំពុងបញ្ជូនកាត់ចូលមកមិនបានល្អទៀតឥឡូវបាល់ចូលទៅចានធាដែរចានធាជួយឲ្យឆេងមេងឆេងមេងកាត់ចូលមកឆ្ងាយនៅតែមួយក្បាលគាត់បន្តិចស្ដាយមែនទែនឱកាសកន្លែងនេះទៅអត់រួចទេកៅសំភេងអូគួរជាមួយហុងកុងគេជួបមួយហ៊ុយប៉ាលៀនបាទជួប11នាក់បាទបាទលោកស្រីនាងកញ្ញាជាទីមេត្រីបាទ18 19នាទីបាទក្រុមទាំងពីរនៅតែ0ទល់នឹង0អរគុណដល់លោកទស្សនាឱកាសរបស់ក្រុមជម្រើសជាតិបារ៉ែនតែអត់ទេសឺវីសាទទួលបាល់អាយ៉ាស្លាយមួយពីកីឡាករលេខ16បោះមកលើវិញឲ្យសៀងចាន់ធាចាន់ធាឲ្យទៅរៀមច្បងគួរសុគមភ័ក្របោះត្រឡប់មកក្រោយទីសិនដាច់មកជើងមកកណ្ដាលនេះតែអត់ទេខ្សែការពាររបស់បារ៉ែនឡើងមកដល់លើអាយ៉ាឱកាសរបស់បារ៉ែនបញ្ជូនមកតែអត់យល់ចិត្តគ្នាទេបាល់នេះយ៉ាងណាមិញក៏នៅទុកបានពីលេខ9បាទបញ្ជូនបន្តលេខ16កាត់កន្លែងប
របស់ស្រីលង្កាបាទកុំឲ្យបំពេញទៅលើអបអាយ៉ាកន្លែងនេះលើកមកហើយឱកាសផ្ទះបាល់ចេញពីកៅសុកសេឡាបាល់មិនទាន់ផុតណាឆ្ងាយទេហក់តែកមួយសិនរុកក្រងបាល់ឱកាសរបស់បារ៉ែនទៅអត់រួចទេគ្នាបាល់ត្រឡប់មកជើងវិញពីកីឡាករលីក3អាវហាយ៉ាំអាហាយ៉ាំគប់មកបានឆ្ងាយមែនទែនតែមកក្បាលជើងវិញពីខ្សែការពាររបស់កម្ពុជាយ៉ាងណាមិនព្យាយាមលើកបាល់នេះរំលងរបស់ទីអត់ទេផ្ទះបាល់ចេញទៅកន្លែងនេះបាល់ទស្សនាការបញ្ជូនបាល់ជ្រុងជាបន្តកាត់មកកន្លែងនេះហក់តែកបាទបាល់ត្រឡប់ទៅខាងលើវិញមិនទាន់ទៅណាផុតទេជាយើងប្រើល្បឿនលឿនមែនទែនអីយ៉ាងណាចេះកៅសុភេងកៅសុភេងទៅតាមជាមួយលេខ4លេខ4កាត់ចូលមកតែបាល់នេះរំលងរបស់ទីចេញទៅក្រៅទៅហើយមកក្បាលទីកីឡាករលេខ16កន្លែងនេះគ្រប់គ្រងបាល់ទីក្រុងជម្រើសជាតិកម្ពុជាបន្តមកឲ្យសៀងចន្ទធាសៀងចន្ទធាកំពុងជាយើងអស់ចូលអស់កន្លែងដែរនេះអីយ៉ាយ៉ាងមិនចេះកៅសុភេងຕົកបានកៅសុភេងຕົកបាល់បញ្ជូនមកឲ្យឆេងមេងតែអត់ទាន់ទេខ្សែការពារលេខ5បាទផ្ដាច់បាល់មកជើងមកខាងលើមិនទាន់តណាផុតជាយាមតាមពីក្រោយដោយបាររ៉ែនអាកាសមិនទាន់ផុតតណាឆ្ងាយទេជាយាមទប់ប្រវល់ខ្លួនមកជុំសិនបលែងមកឲ្យឆេងបលែងមកឲ្យបាកៅសុភេងកៅសុភេងបាកាត់បាល់ចូលទៅក្នុងប្រអប់កន្លែងនេះគឺអត់ល្អទេដកទ្រូងបានឱកាសវាបករបស់បារ៉ែនចោះមកហើយបើប្រើល្បឿនលឿនមែនទែននៅក្រោមនេះសល់កីឡាករ2រូបខ្សែការពារតែកាត់មកស្លាប់ខាងស្ដាំកាត់មកស្លាប់ខាងស្ដាំទប់មួយសិនពីរូបកំពុងព្យាយាមតាមបិទទៅអត់ទាន់ផុតទេកន្លែងនេះកន្លែងនេះសឺវិសាលសឺវិសាលព្យាយាមរារាំងបានបាទកន្លែងនេះបញ្ជូនមកជាបន្តទៀតកៅសុភេងកៅសុភេងលេងលឿនលឿនមកលើឲ្យសៀងចាន់ធៀសៀងចាន់ធៀលឿនជាងលេខ5ទៀតសៀងចាន់ធៀបាទកុំបាក់ក្រោយសិនបើឆេងមេងមកឲ្យអនចាន់ពូលីនឆេងមេងដកទ្រូងមួយកន្លែងនេះប្រជែងជាមួយនឹងខ្សែការពារលេខ4របស់ក្រុមជម្រើសជាតិបារ៉ែនបវលអត់ទាន់តណាផុតទេឆេងមេងនៅតែឆាបាល់បានដដែលបញ្ជូនមកឲ្យសៀងចាន់ធៀសិនសៀងចន្ទធាបោះបាល់មកក្រោយសិស្សច្បងបាល់កន្លែងនេះដួលតាមអីទេបាល់ចំណេញមកកម្ពុជាអត់មានអ្នកបន្ថែមទេបាល់គ្នាមកខាងក្រោយវិញសិន1-1គ្រប់គ្រងបាល់ជាបន្តទៀតពីអនចាន់ពូលីនកីឡាកររបស់ក្លឹបបាល់តតភ្នំពេញក្រោនទប់មួយសិនបាទពីសៀងចន្ទធាសៀងចន្ទធាជាអស់ចូលបលែងមកកន្លែងនេះអីយ៉ាទៅអត់ផុតទេបាទជាប់ជើងរបស់កីឡាករលេខ14កំពុះខ្ពស់មែនតើជាកាត់មកស្លាប់ខាងស្ដាំរបស់ក្រុមជម្រើសជាតិបារ៉ែនបាទជាស្រ័យស្លាប់ខាងឆ្វេងរបស់បារ៉ែនបាទកន្លែងនេះតាមពីក្រែងបាទតែទប់មួយឱកាសរបស់បារ៉ែនលេងនៅមុខទីកម្ពុជាកាត់ចូលអត់អីទេខ្សែការពារកម្ពុជាបាត់បានឱកាសរបស់បារ៉ែនចូលអត់មានអ្នកថែមបើបាទឆេងមេងបាទឆេងមេងកាត់មកស្លាប់បន្តិចមួយទប់មួយពីរសៀងចន្ទធាគ្រប់គ្រងបាទសៀងចន្ទធាបញ្ជូនខ្លីៗឆេងមេងទៅវិញទៅមកលេងល្អមែនទែនពីរអ្នកនេះបាទបញ្ជូនមកក្រោមដូចគ្នាមកឲ្យស៊ីវិសាវិស័យកាត់ទៅខ្សែការពារកដាលបាទកដាលកន្លែងនេះណាគេគួយសង្គមភ័ក្រកាត់មកស្លាប់ឆ្វេងវិញតែកីឡាករសាយេតមហាមេតអាបាសជូនឡើងមកលើវិញបាទបាល់នៅប៉ះគ្នាកន្លែងនេះបន្តិចឱកាសយកថ្មីបន្តទៀតជាប់ជើងក្រុមកម្ពុជាដដែលឱកាសលេងល្អមែនទែនបញ្ជូនស្លាប់ឆ្វេងមកឲ្យកីឡាករកៅសុភេងបាទសុភេងអូបាល់ចូលសុភេងកាត់មកជើងចូលណក់ដៃចាំអ្នកចាំទីមកលើកដៃថាលេងទៅមុខទៅមិនលេងអញ្ចឹងបាទកាត់ចូលមកក្នុងឱកាសបារ៉ែនគ្រប់គ្រងបាល់អូយយកបានល្អមែនទែនបារ៉ែនសុទ្ធបោកពីចម្ងាយបាទមកប្លង់របស់ទីទៅនោះធ្វើដំណើរវែងឆ្ងាយបាទមកពីអាស៊ីខាងលិចបាទឥឡូវនេះគប់បាល់ចេញមួយតែចេញពីខ្សែការពារបាទឥឡូវចាំមើលនេះឱកាសរបស់បារ៉ែនបាទបាល់សិតភីសអាចធ្វើបានសម្រេចឬក៏អត់បាទមានការការពារមុំដែរតែឱកាសរបស់បារ៉ែនតែទៅមិនផុតទៀតខ្សែការពារកម្ពុជាតែដោបាល់ចេញហើយបញ្ជូនមកបន្តឱកាសរបស់ក្រុមជម្រើសជាតិបារ៉ែនប្រើល្បឿនកន្លែងនេះកន្លែងនេះអត់ទេយ៉ាងមិនចេះលោកអញ្ញាកណ្ដាលអត់ពីណីអត់អីទេបាត់ខ្លៃនេះល្អមែនតើ
បាទសម្រាប់ចិត្តឲ្យដោយសារអំបញ្ញមាននេះគឺលបឿនទៅលឿនហើយសម្រាប់ក្រុមជំនួយជាតិបារាំងតាមរំខានពីក្រោយបាល់ចំណេញអាញាកដាលឲ្យលេងបន្តអត់មានការពិន័យទេខ្សែការពារលេខ4គ្រប់គ្រងបាល់មុខទីកម្ពុជាទៅរួចឬអត់បិទពីរូបបញ្ជូនមកខាងក្រោយសិនមកជើងនេះប៉ះជាមួយនឹងកីឡាកររបស់កម្ពុជាយ៉ាងណាមិញឱកាសវាបោះផ្លប់មកវិញរបស់កម្ពុជាកន្លែងនេះលេងលឿនលឿនបញ្ជូនមកល្អមែនតើសៀងចាន់ធាសៀងចាន់ធា17ទៅជាមួយ17សៀងចាន់ធាកន្លែងនេះរៀបរៀងបានពីលេខ19របស់បារាំងទៅវិញបាទកន្លែងនេះរត់មកលេខ16បន្តបាទកីឡាកររ៉េសាអ៊ីហាបាទអ៊ីសាកន្លែងនេះបញ្ជូនមកខាងលើឱកាសរបស់បារ៉ែនធ្វើបានសម្រេចទេកន្លែងនេះមកជើងនេះទៅអត់រួចដល់ដែរល្អមែនទែនខ្សែការពារជម្រើសជាតិបារ៉ែនខ្សែការពារលេខ4កន្លែងនេះគឺតលាយមែនទែនបាទលេខ4គឺមានឱកាសច្រើនតែមកក្បាលកន្លែងនេះអត់ទេស៊ីយឹមអស់ទៅហើយបាទចេញពីតំបន់កណ្ដាលកាត់មកខាងឆ្វេងតិចសិនសៀងចន្ទធាទទួលបានបាល់លេងវិញជាបន្តទៀតសៀងចន្ទធាបោះឲ្យសិស្សច្បងឆេងមេងបញ្ជូនបាល់មកក្រោយឲ្យគួយសង្គមភ័ក្រគួយសង្គមភ័ក្រឆ្កើបាល់ចូលទៅក្នុងប្រអប់គ្រោះថ្នាក់អីយ៉ាដួលត្រង់នេះអត់អីទេអញ្ញាកដាអបិន័យឲ្យលេងបន្តទៀតសង្ដាស្គប PE បាទ B Nexter ឈ្មោះទៅកាន់អនាគតដោយភាពនាំមុខជានិច្ចឥឡូវគឺបើមានភាពស្រួចស្រាវមែនតើបាល់ជ្រុងសាជាថ្មីកន្លែងនេះកែវសុសាឡាទេបាល់ចេញទៅក្រៅបាទចោះមករលខ្លួនឯងវិញសិនតបបាល់អត់ទៅចេញក្រៅទេខ្សែការពារលេខ5ផ្ដាច់ចូលម្ដងទៀតកន្លែងនេះអត់ទេបាល់ចេញទៅខាងក្រៅទៅហើយបានវិនាទីទៀតនឹងបញ្ចប់ហើយមានការផ្លាស់ប្ដូរយុទ្ធសាស្ត្រអីយ៉ាងណាយ៉ាងណីទៀតពីក្រុមរបស់ឥឡូវនេះអត់តាក់ចុងមកសៀងចន្ទធាតប1សិនអត់តន់ទេបាទកន្លែងនេះបាល់លោតខ្ពស់ពេកបាទសៀងចន្ទធាបញ្ជូនមកកណ្ដាលឲ្យបាទសិស្សច្បងគួយសង្គមភ័ក្រគួយសង្គមភ័ក្របោះមកឲ្យឆេងមេងវិញចុងបងនេះឱកាសរបស់ក្រុមជំនឿជាតិកម្ពុជាតែកមកក្បាលមាននៅកម្ពុជាកម្លាំងម៉ាស៊ីនខ្លាំងស្ងាត់ល្អធន់រឹងមាំស៊ីប្រេងតិចត្រឹមតែ 4. ឬ 10,000 រៀលជាច្រើនរង្វាន់អរគុណចុងក្រោយដល់គម្រោងបាទ Smart Stream On ស័ក្តិសមសម្រាប់អ្នកដែលចូលចិត្តកាត់ថាក្រមការងារបាទជំនឿជាតិនេះវិញកំពុងតែឆោច្រាស់ច្រើនមែនតើឥឡូវនេះលើកបានពីចៅសុភេងផ្ទះម្ដាយជិះពីអ្នកចាំទីអាបាសរបស់ក្រុមជំរឿជាតិបារ៉ែនយ៉ាងណាមិញកម្ពុជានៅសល់ការគ្រប់គ្រងបាល់ដែរជាយើងបញ្ជូនមកកន្លែងនេះអត់ល្អទេឱកាសសាជាថ្មីរបស់សៀងចន្ទធាបលែងវិសិនកន្លែងនេះទៅរួចទេសៀងចន្ទធាបន្តទៀតហើយឱកាសរបស់បារ៉ែនប្រើលបឿនបន្តពីសម្រាប់15នាទីខ្សែការពារលេខ3កាត់មកកណ្ដាលបារីរៀងបន្តទៀតពីសារ៉េគ្រីយ៉ាបោះទៅឲ្យបាមិត្តរួមក្រុមកន្លែងនេះឱកាសរបស់បារ៉ែនក្នុងប្រអប់គ្រោះថ្នាក់ធ្វើបានសម្រាប់ទេកន្លែងនេះលើកមកជើងមកមើលទៅមិនទំនងទេដកទ្រូងមួយសិនយ៉ាងណាមិញព្យាយាមបង្វិលខ្លួនបាបោះឲ្យកន្លែងដដែលកន្លែងលេខ16កាត់ចូលទៅក្នុងប្រអប់គ្រោះថ្នាក់បាទតបមួយសិនកន្លែងនេះព្យាយាមបាទរំខានពីក្រោយដែរលេខ9បាទឲ្យទៅស្ដាមបន្តទៀតឱកាសរបស់ក្រុមបារ៉ែនសាជាថ្មីនៅក្នុងប្រអប់ទីរបស់កម្ពុជាបាល់កន្លែងនេះបលែង1-1ចង្វាក់រំខាននៃការកាត់19កូមែលហាសានអូស្វូអាឡាស្វាត់អធិស្ឡ័យក្រុមក្រុមបាល់បន្តបារ៉ែនកាត់ចូលក្នុងប្រអប់នោះណាសិលាឈរមិនព្រឺបាទលោកស្រីនឹងយ៉ាងទីមត្រីបាទទស្សនាការប្រកួតបន្តទៀតបាទបាល់ជាប់ជើងក្រុមបារ៉ែនលើកបាល់ចេញទៅតែបាត់ក្បាលឱកាសរបស់ក្រុមបារ៉ែនទៅអត់រួចទេបាទជម្រើសជឿនបារ៉ែនបាទលើកបាល់ទៅហើយតែបាត់ក្បាលរបស់ក្រុមកម្ពុជាលើកបាល់អត់ចេញទេបាទជាប់ជើងបារ៉ែនបន្តទៀតបារ៉ែនកាត់ចូលមកដាក់សពីច្រើនមែនទេតែបាត់ក្បាលចំដៃកៅសុសេឡាឃើញថាល្អឥឡូវនេះទស្សនាការប្រកួតបន្តទៀតបាល់ជាប់ជើងក្រុមកម្ពុជាបាទទប់1 2ដួលទៅហើយអញ្ញាកដាពីនៃបាទឲ្យបាល់លេងទៅបារ៉ែនបន្តបាទឱកាសរបស់ក្រុមបារ៉ែនគ្រប់គ្រងបាល់អញ្ញាកដាលើកបាល់ក្រៅចូលផ្លូវបែកប្រមុខហុងកុង1-0សង្ហបុរីនាំមុខប៉ាឡេស្ទីន2-1ជប៉ុននាំមុខសហភាពមីយ៉ាម៉ា2-0លេងបាន30នាទីបាទថៃហើយនៅឥណ្ឌូនេស៊ី0ស្មើបាទឥឡូវនេះឱកាសរបស់ក្រុមបារ៉ែន
ដាក់សម្ពីតកីឡាករលេខ15ចាស់ស៊ីមចាស់ស៊ីមកំពុងគ្រប់គ្រងបាល់បារ៉ែនកាត់ចូលក្នុងឱកាសកន្លែងនេះទុក1-2ទៅរួចឬអត់ខ្សែការពារកម្ពុជាជួយបានទៀតបាទឥឡូវនៅដែរបារ៉ែនគ្រប់គ្រងបាល់ជាថ្មីទុកបាល់1-2បញ្ញាក់បន្តិចជួយមកក្រោមឱកាសរបស់ចាស៊ីមបាទចាស៊ីមគ្រប់គ្រងបាល់ចាស៊ីមកាត់ចូលក្នុងមកតំបន់កណ្ដាលរបស់ក្រុមជម្រើសជាតិបារ៉ែនបាក់គំភៈកំពុងតែព្យាយាមចោះទៅតាមបិទជាប់ជើងរបស់ខ្សែប្រយុទ្ធលេខ9បលែងទីសិនឱកាសរបស់បារ៉ែនកន្លែងនេះអត់អីទេសេឡានៅតែសង្គ្រោះបាល់បានសេឡាល្អមែនតើសេឡា Oppo A9 2020បាទ A9 2020ទស្សនៈអាកាសរបស់ទស្សនៈការគ្រប់គ្រងបាល់ជាបន្តទៀតពីបារ៉ែនបារ៉ែនព្យាយាមរកឱកាសនៃការកាត់បាទក៏ដូចជានៃការបញ្ជូនបាល់ចូលទៅក្នុងប្រអប់ព្រោះតែច្រើនលើកច្រើនសារឱកាសប៉ុន្តែកន្លែងនេះស្ទះមកដៃចេញពីសេឡានៅតែសង្គ្រោះបាល់បានសេឡាមែនតើឥឡូវនេះយើងទស្សនាបាល់ជ្រុងទីសិនអ៊ីស្ម៉ាអែលក៏ថាចង់ទាល់តម្រេះហើយចូលមកក្រោយគេបាទឥឡូវឱកាសរបស់បារ៉ែនកាត់ចូលចូលទៅហើយសម្រាប់បារ៉ែនបាទកន្លែងនេះបាល់លេខ9ពីការលើកបាល់ជ្រុងមកបាទ1ទល់នឹង0នាទីទី77មែនតើមើលទៅដូចរៀងតាមទៅខាងនេះឱកាសកន្លែងនេះគឺមួយជើងរបស់កីឡាករលេខ19បាទប្រឡងជើងលេខ13បាទអុកសវណ្ណសេឡាទះបាល់ត្រូវដែរប៉ុន្តែបាទកន្លែងនេះគឺច្រើនពេកមានការកាត់ក្រកបាល់តែម្ដងបាទសេរីគ្រីយ៉ាផ្លាស់ប្ដូរចេញហើយទស្សនាការបញ្ជូនបន្តកន្លែងនេះទៅអត់ផុតទេបាទកានច័ន្ទសុភ័ក្រតែមួយឱកាសរបស់យើងមួយស្លែនយើងមួយស្លែនអត់ទៅរួចទេបាទទុកមួយសិនកន្លែងនេះបាទគុភ័ក្របញ្ជូនបាល់ត្រឡប់មកក្រោយបវល់ខ្លួនមកជុំសិនបាទគុភ័ក្រគ្រប់គ្រងបាល់ពីបានតំបន់កណ្ដាលនេះបាទកាត់ទៅជាបន្តទៅសេវីសាមកឲ្យឈើលេងឈើលេងប្រើល្បឿនជាមួយលេខ16កាត់បាល់ចូលកន្លែងនេះបោះក្រុមបាល់ទាត់ជម្រើសជាតិបារ៉ែនពេលវេលាកាន់តែគៀកហើយកន្លែងនេះអាយ៉ាឱកាសឱកាសក្នុងប្រអប់គ្រោះថ្នាក់សាជាថ្មីទៅរួចទេទុកបាល់មួយសិនក្រុមបារ៉ែនបារ៉ែនជាយាមបាទបន្លាយពេលវេលាបន្តិចដែរដោយសារតែពេលវេលានៅក្នុងម៉ោងបន្ថែមក៏គៀកហើយលោកអញ្ញាកណ្ដាលបាទលំកញ្ចែនៅទេលើកដៃមួយ